Federal ក្រុមហ៊ុនផលិតនិងនាំចេញអង្ករមានគុណភាពខ្ពស់របស់កម្ពុជាទៅកាន់ទីផ្សារពិភពលោក Federal ជាក្រុមហ៊ុនមួយដែលបានឈរជើងជាង10ឆ្នាំនៅលើវិស័យស្រូវអង្ករបច្ចុប្បន្នក្រុមហ៊ុននេះមានទីតាំងនៅក្នុងខេត្តបាត់ដំបងជាខេត្តដែលមានសក្តានុពលវិស័យកសិកម្មដ៏សំខាន់មួយរបស់កម្ពុជាជាមួយគ្នានេះដើម្បីសម្រេចគោលដៅផលិតអង្ករដែលមានគុណភាពខ្ពស់និងនិរន្តរភាពហ្វេដរ៉ាយបានចុះកងត្រាកសិកម្មជាមួយកសិករនិងមានការយកចិត្តទុកដាក់ខ្ពស់ទៅលើដំណើរការដាំដុះជាពិសេសការប្រើប្រាស់ជីកសិកម្មតែម្ដងជីកសិកម្មត្រូវតែជីសរីរាង្គដែលរួមចំណែកក្នុងការកសាងសុវត្ថិភាពចំណីអាហារព្រមទាំងជាចំណែកក្នុងការលើកស្ទួយគុណភាពដីនិយាយដល់ឡែកនិងនិយាយជារួមអាចថែរក្សាបរិស្ថានដាំដុះបានល្អប្រសើរក្រៅពីការយកចិត្តទុកដាក់លើការដាំដុះក្រុមហ៊ុនក៏បានសង្កត់ធ្ងន់ទៅលើការប្រមូលផលជាពិសេសដំណើរការកិនស្រូវដោយធ្វើយ៉ាងណាមិនឲ្យបាត់បង់នូវសារធាតុបំប៉ននិងរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់អង្ករកម្ពុជាក្រុមហ៊ុនបានជ្រើសរើសនិងប្រើប្រាស់ម៉ាស៊ីនកិនស្រូវដែលដើរទៅតាមស្តង់ដាររបស់ទីផ្សារពិភពលោកដើម្បីទទួលបានមកវិញនូវផលិតផលដែលមានស្តង់ដារចាប់តាំងពីឆ្នាំ2013មក Federal បានផ្គត់ផ្គង់អង្ករ3ប្រភេទដែលជាអង្ករមានគុណភាពខ្ពស់របស់ពិភពលោកនិងមានលទ្ធភាពផលិតអង្ករបានប្រមាណ 12,000 តោនក្នុងមួយឆ្នាំគិតមកដល់ពេលនេះផលិតផលអង្ករដែលមានគុណភាពល្អរបស់ក្រុមហ៊ុននេះបានចែកចាយទៅកាន់ទីផ្សារពិភពលោកដូចជាទ្វីបអាហ្វ្រិកអឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមយ៉ាងណាមិញក្រុមហ៊ុន Federal បានក្លាយទៅជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនសរុបទាំង18ដែលបានជាប់ជាអាជីវកម្មបរិយាបន្នក្នុងនាមជាក្រុមហ៊ុនដែលមិនត្រឹមតែរកប្រាក់ចំណេញប៉ុណ្ណោះទេប៉ុន្តែក៏បានផ្ដល់ផលប្រយោជន៍ដល់ធំធេងទៅកាន់សហគមន៍ផងដែរទន្ទឹមនឹងនេះរដ្ឋាភិបាលកម្ពុជាក៏កំពុងតែជំរុញឲ្យមានប្រភេទគំរូអាជីវកម្មបរិយាបន្នឲ្យកាន់តែច្រើនបន្ថែមទៀតដើម្បីគាំទ្រដល់សេដ្ឋកិច្ចជាតិឲ្យកាន់តែរីកចម្រើនឡើងបន្ថែមទៀត